ដោយព័ត៌មានមួយនេះលើកឡើងពីជំនឿពីបុរាណថាឲ្យតែសត្វខ្លែងស្រាក់យំគឺដឹងតែមានមនុស្សស្លាប់តែនេះពិតដែរឬទេ?ពលរដ្ឋខ្មែរកាលពីដើមតែងតែមានអបិយជំនឿជានិច្ចនៅក្នុងការធ្វើរឿងអ្វីមួយរហូតដល់ពេលបច្ចុប្បន្នអបិយជំនឿក៏នៅតែមានទៅលើអរុករណៈអ្នកតាជំនឿលើសត្វដែលដូនតាខ្មែរតែងតែមានជំនឿថាគឺសត្វតែអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតហើយនឹងការរស់នៅរបស់ពួកយើង ដល់ឡែកសត្វខ្លែងស្រាកគឺជាសត្វប្រភេទស្លាប់ដែលមានរូបរាងស្រដៀងទៅនឹងសត្វទីទុយដែលវាជាសត្វចូលចិត្តចាញ់រកស៊ីនៅពេលយប់ហើយសត្វខ្លែងស្រាកនេះផងដែរគឺជួនកាលវាតែងតែយំនៅលើដំបូលផ្ទះឬក៏នៅក្នុងដើមឈើអ្វីមួយដូនតារបស់យើងមានអបិយជំនឿខ្លាំងណាស់ដែលគេចាត់ទុកថាវាគឺជាសត្វដែលចង្រៃអត់ក្បាតដែលជាប្រភ្នូលមិនល្អ ដោយវាជាប្រភ្នូលឲ្យមនុស្សស្លាប់នៅក្នុងភូមិមូលហេតុដែលដូនតាខ្មែរយើងមានអបិយជំនឿបែបនេះព្រោះថាបើមានអ្នកណាឈឺធ្ងន់វាតែងតែបញ្ចេញសម្លេងគួរឲ្យខ្លាចដូច្នេះនៅពេលដែលវាយំម្ដងម្ដងចាស់ៗតែងតែបណ្ដេញវាចេញនិងធ្វើការជេរដាក់បណ្ដាសាវានិងធ្វើការវាយចានវាឆ្នាំងដើម្បីឲ្យវាហើយចេញពីផ្ទះតែបើតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រវិញដោយ មានឯកសារចងក្រងរបស់បរទេសគឺលោកស៊ុយស៊ីងលឹមដែលជាស្ថាបនិកគម្រោងការអប់រំនិងអភិវឌ្ឍព្រមទាំងអភិរក្សសត្វនៅកម្ពុជាបានប្រាប់អំពីមូលហេតុចំនួន3ដែលធ្វើឲ្យសត្វខ្លែងស្រាកវាយំទី1គឺវាស្រែកដើម្បីឲ្យគេបានដឹងថាកន្លែងដែលវានៅនោះគឺជាទីទឹកដីរបស់វាទី2គឺវាស្រែកនៅក្នុងដីរកគូស្នេហ៍របស់វា ដោយមានក្តីស្រឡាញ់មិនខុសពីមនុស្សនោះទេទី3វាស្រែកនោះគឺគ្រាន់តែជាចម្រៀងលេងកំសាន្តរបស់វាតែប៉ុណ្ណោះបើតាមការស្រាវជ្រាវសត្វស្លាបនិងសត្វជាច្រើនប្រភេទនៅកម្ពុជាបានដឹងថាសត្វខ្លែងស្រាកនេះគឺជាសត្វដែលស្លូតបូតខ្លាំងណាស់ហើយវាថែមទាំងដែលកំចាត់សត្វចង្រៃជាច្រើនទៀតដូចជាសត្វកណ្ដូបជាដើម ព្រោះថាសត្វកណ្ដូបនិងសត្វកណ្ដុលគឺជាសត្វដែលចង្រៃតែងតែកាត់បំផ្លាញស្រូវនិងដំណាំរបស់គេឲ្យខូចខាតលោកសេងលឹមបានប្រាប់បន្តទៀតថាវាគឺជាសត្វដែលចូលចិត្តរស់នៅជិតមនុស្សហើយវាទម្លាប់ស្រែកតែអញ្ចឹងមិនថាមនុស្សឈឺឬមនុស្សជាតិនោះទេព្រោះនេះគឺជាធម្មជាតិរបស់វាហើយនៅពេលដែលវាយំស្រោពេលដែលមនុស្សកំពុងតែមានជំងឺធ្ងន់នោះ គឺជាការចៃដន្យតែប៉ុណ្ណោះក៏ប៉ុន្តែយើងពុំអាចហាមឃាត់ឲ្យប្រជាពលរដ្ឋខ្មែរយើងឈប់មានជំនឿបែបនេះនោះទេព្រោះថាជំនឿនេះគឺត្រូវបានចាក់ស្រេះនៅក្នុងស្រទាប់បេះដូងរបស់មហាជនអស់ទៅហើយហើយវាក៏ជាជំនឿរបស់ដូនតាខ្មែរយើងផងដែរ ហើយគាត់ក៏មានការអាណិតអាសូរដល់សត្វខ្លែងស្រាកនេះខ្លាំងណាស់ព្រោះថាវាជាសត្វដែលស្លូតបូតសោះតែបែរជាមនុស្សគ្រប់គ្នាមានការស្អប់ខ្ពើមនិងជេរប្រតិចប្រាសាទទៅវិញ ព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា